សូមបងប្អូនចុច Subscribe នៅពេលនេះដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ព័ត៌មានថ្មីមួយទៀតហើយបើតកតងទៅនឹងបាទអ្នកដឹកនាំនៅក្នុងផលិតកម្មរស្មីហងមាសគាត់បានប្រាប់ពីបាទរូបភាពក៏ដូចជាប្រាប់នៅមនុស្សណាដែលតកតងទៅនឹងបាទការថតខ្សែភាពយន្តរឿងរាជនីភូមិគ្រឹះបាទដែលបងប្អូនទាំងអស់គ្នាបានដឹងពីមុនមកហើយតែពេលនេះគឺលោកកៅសីហាដែលជាអ្នកដឹកនាំក៏ដូចជាអ្នកផលិតនៅខ្សែភាពយន្តមួយនេះបានធ្វើការបង្ហាញមុខមាត់ផ្លូវការរបស់អ្នកដែលត្រូវសម្ដែងបន្តពីស្រីឡៃដែលមានដូចជាបាទប្អូនស្រីបង្កើតរបស់ស្រីឡៃក៏ដូចជាតារាសម្ដែងមួយរូបផងដែរដែលគាត់មានមុខប្រហែលប្រហែលទៅនឹងបាសានសៃឡៃក៏គាត់កំពុងតែមានការចាប់អារម្មណ៍បាទធ្វើការពិភាក្សាជាមួយនឹងរស្មីហងមាសថាតើគួរយកប្អូនរបស់សៃឡៃឬក៏បាសកញ្ញាពុទ្ធរតនាដែលជាតារាមួយរូបផងដែរបាទបន្ទាប់ពីតារាចម្រៀងសានសៃឡៃត្រូវបានគេបាញ់សម្លាប់យ៉ាងខូខើបានធ្វើឲ្យដំណើរការថតខ្សែភាពយន្តរបស់ផលិតកម្មរស្មីហងមាសកំពុងតែជួបប្រទះនូវឧបសគ្គដោយសារតែតួសម្ដែងសំខាន់នាងសានសៃឡៃត្រូវបានបាត់បង់ជីវិតហេតុនេះហើយទើបតម្រូវឲ្យអ្នកដឹកនាំសម្ដែងរបស់ផលិតកម្មរស្មីហងមាសសម្រាប់ជ្រើសរើសយកតួសម្ដែងថ្មីដែលមានត្រីមុខទៅដូចទៅនឹងសានសៃឡៃដើម្បីធ្វើការសម្ដែងបន្តជំនួសសានសៃឡៃនៅក្នុងរឿងបិសាចភូមិគ្រឹះនិងរឿងរាជនីភូមិគ្រឹះសំទោរឿងបិសាចគួយស្រឡាញ់និងរឿងរាជនីភូមិគ្រឹះបាយនេះជាមុខមាត់របស់បាទតារាសម្ដែងថ្មីបន្តពីស្រីឡៃបាទបន្ទាប់ពីអ្នកដឹកនាំសម្ដែងនៅហងមាសប្រកាសស្វែងរកតួបាទចំនួនសានស្រីឡៃមិនបានប៉ុន្មានថ្ងៃផងក៏ស្រាប់តែមានដំណឹងថាហងមាសបានរកឃើញតួស្រីដែលមានមុខមាត់ស្រដៀងទៅនឹងតារាចម្រៀងសានស្រីឡៃហើយព្រមទាំងបានណាត់ជួបគ្នាសម្ភាសន៍កាលពីថ្ងៃទី19ខែតុលាឆ្នាំ2017ទៀតផងបាយខានារីហងមាសបានចាប់អារម្មណ៍នោះគឺចង់មកជួបបាទគឺចង់មកជំនួសតួសានស្រីឡៃដែលមានឈ្មោះថាពុទ្ធបារតនាបាទនេះជាតារាសម្ដែងមួយរូបដែរក៏ធ្លាប់សម្ដែងនៅក្នុងបទចម្រៀងរួចមកហើយបាទកញ្ញាពុទ្ធរតនាដែលមានទម្រង់ត្រីមុខស្តៀងទៅនឹងសានសេឡៃត្រូវបានខាងផលិតកម្មហងមាសណាត់ជួបនោះបានបញ្ជាក់ប្រាប់ថានៅថ្ងៃទី19ខែតុលាឆ្នាំ2017ខាងហងមាសបានណាត់ជួបនាងដើម្បីធ្វើការមើលរូបរាងនិងមុខមាត់ពិតប្រាកដបាទតែខាងផលិតករហងមាសអត់ទាន់បាននិយាយអ្វីច្រើនទេហើយនាងក៏មិនទាន់បាននិយាយអ្វីឲ្យលើសពីការណាត់ជួបនេះផងដែរកញ្ញាពុទ្ធរតនាបានបន្តថាការហៅជួបនោះគឺក៏ព្រោះតែផលិតករខ្លាចមុខមិនដូចទៅនឹងរូបថតនិងរូបថតផ្សេងនឹងខាងក្រៅផ្សេងហើយខាងហងមាសក៏បានប្រាប់ថារងចាំថ្ងៃទី20ខែតុលាឆ្នាំ2017ចាំជួបគ្នាម្ដងទៀតហើយខាងក្រុមហ៊ុនក៏មិនទាន់ហ៊ាននិយាយអ្វីច្រើនជាមួយនឹងពុទ្ធរតនាដែរដោយឡែកលោកកៅសីហាដែលជាអ្នកដឹកនាំសម្ដែងរឿងរាជនីភូមិគ្រឹះបានឲ្យដឹងការពីថ្ងៃទី19ខែតុលាឆ្នាំ2017ថាជាការពិតហើយយើងកំពុងតែស្វែងរកតារាណាដែលមានត្រីមុខស្តៀងទៅនឹងសានស្រីឡៃដើម្បីឲ្យគាត់បន្តលេងរ៉ូលរបស់ស្រីឡៃដែលនៅសល់មូលហេតុដែលយើងមិនចង់កាត់នាងចេញពីព្រោះតែឈុតដែលនាងបានលេងហើយនោះត្រូវចង់ដាក់ចំនួនបាទចង់ដាក់ចំនួនតួថ្មីពីព្រោះតែយើងចង់ទុកឲ្យទស្សនិកជនចងចាំស្រីឡៃអញ្ចឹងហើយមិនចាំបាច់កាត់ច
ឈុតដែលគាត់បានលេងហើយនោះទេបាទគឺចង់រក្សាទាំងអស់ដោយគ្រាន់តែរកតួថ្មីដែលមានទម្រង់ផ្ទៃមុខបាទប្រហាក់ប្រហែលជាមួយនឹងស្រីឡៃដើម្បីលេងបន្តពីស្រីឡៃតែប៉ុណ្ណោះរឿងរាជនីភូមិគ្រឹះនេះបានចាប់ផ្ដើមថតជាបន្តទៀតហើយគឺឈប់តែមួយថ្ងៃថ្ងៃបូជាសពស្រីឡៃតែប៉ុណ្ណឹងហើយពេលនេះរងចាំមើលតារាថ្មីដែលមានមុខមាត់ស្តៀងស្រីឡៃគាត់លេងបន្តពីគាត់បាទលោកកៅសីហាបានបញ្ជាក់ថែមថាកាលពីថ្ងៃទី20ខែតុលាឆ្នាំ2017ថាខាងហងមាសពិតជាបានណាត់ជួបធ្វើតេស្តនារីវ័យក្មេងម្នាក់ដែលមានមុខមាត់ស្តៀងទៅនឹងសានសេឡៃបានប្រកាសមែនប៉ុន្តែនៅថ្ងៃទី20ទើបគាត់បានណាត់ជួបហើយលោកក៏ទទួលស្គាល់ថាត្រេមុខរបស់តារារូបនេះពិតជាស្តៀងទៅនឹងសានសេឡៃព្រមទាំងមានថ្មិញច្រពើដូចគ្នាទៀតផងហើយរូបនាងក៏ហើយនារីនោះក៏ធ្លាប់បានសម្ដែងបទចម្រៀងខារ៉ាអូខេឲ្យផលិតកម្មមួយផងដែរបាទកន្លងមកបាទផលិតផលយ៉ាងណានោះលោកនៅមិនទាន់អាចប្រកាសបាននៅឡើយទេបាទពីព្រោះតែការបាទទៀមទាការសម្រេចចិត្តពីថ្នាក់ដឹកនាំរបស់ផលិតកម្មរស្មីហងមាសបាទជាមុនសិនហើយផលិតផលសម្រេចនៅថ្ងៃទី24ខែតុលាឆ្នាំ2017ខាងមុខព្រោះពូលគឺស្របពេលដែលការចេញទៅថតខ្សែភាពយន្តរឿងរាជនីភូមិគ្រឹះនេះតែម្ដងបាទលោកកៅសីហាបានបង្ហើបឲ្យដឹងថាតាមគំនិតរបស់លោកផ្ទាល់គឺលោកចង់បានប្អូនរបស់សានសៃឡៃមកសម្ដែងជាជំនួសជាតួបាទសានសៃឡៃតែម្ដងព្រោះប្អូនរបស់នាងមានទម្រង់មុខមាត់ដូចគ្នាគ្រាន់តែមិនមានថ្មិញច្រពើតែប៉ុណ្ណោះប៉ុន្តែការសម្ដែងនិងសម្រេចចិត្តយ៉ាងណាគឺស្ថិតនៅថ្នាក់ដឹកនាំរបស់ផលិតកម្មហងមាសនោះទេគូបញ្ជាក់ផងដែរថាតារាចម្រៀងសានស្រីឡៃអតីតបេក្ខភាព The Voice Cambodia រដូវកាលទី2ដែលបានឈានជើងដល់វគ្គផ្ដាច់ព្រាត់បើទោះបីជាមិនបានលើកពានតែនាងបានក្លាយទៅជាតារាចម្រៀងផលិតកម្ម V Production ដែលជាសាខារបស់ហងមាសសានស្រីឡៃត្រូវបានបរោះជាប្តីមានឈ្មោះថាជ័យរិនបាទជាមន្ត្រីកយបាញ់ប្រហារចំនួន3គ្រាប់បណ្ដាលឲ្យនាងស្លាប់នៅក្នុងប្លុកឈាមកាលពីវេលាម៉ោង4រសៀលថ្ងៃទី16ខែតុលាឆ្នាំ2017នៅចំចំណុចផ្ទះលេខ52អឺផ្លូវលេខ306កែងទៅនឹងផ្លូវ57ក្នុងបរិវេណមន្ទីរព្យាបាលសម្រាប់គឺវាយតឡុងកាដែលស្ថិតនៅក្នុងសង្កាត់បឹងកេងកងមួយខណ្ឌចំការមនក្បែរស្ថានីយ៍ទូរទស្សន៍អប្សរាដោយឡែកខ្មាំងកំភ្លើងដែលជាប្តីក៏បានបាញ់សម្លាប់ខ្លួនឯងចំសៀតផ្កាមួយគ្រាប់បណ្ដាលឲ្យដេកស្លាប់ទន្ទឹមគ្នាពីរនាក់ប្តីប្រពន្ធគួរឲ្យរន្ធត់ដែលបន្សល់ទុកកូនតូចៗបាត់ចំនួន2នាក់ដែលរស់នៅកំព្រាគ្មានទីពឹងបាទតាមប្រភពពីកន្លែងកើតហេតុបានដឹងថាមុនពេលដែលកើតហេតុគេបានឃើញតារាចម្រៀងសានស្រីឡៃបានបើករថយន្តមួយគ្រឿងដែលមានម៉ាកលេខស៊ី OH330 ពណ៌សពាក់ស្លាកលេខភ្នំពេញ 2AL បាទ0836ចូលទៅកាន់គ្លីនិកកែសម្ផស្សបាទខាងលើលុះដល់ចុះពីលើរថយន្តដើរចូលគ្លីនិកបើកទ្វារទើបតែបានចូលពីជំហានស្រាប់តែលេចមុខជនសង្ស័យជាខ្មាំងកំភ្លើងបើកម៉ូតូមួយគ្រឿងម៉ាក Honda Trim C125 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1FN5923 ដែលទំនងជាតាមរថយន្តរបស់សានសៃឡៃតាំងពីណាមកក៏មិនដឹងបាទពេលដើរចូលមកពីក្រោយរួចក៏ដកកំភ្លើងខ្លីម៉ាក់រ៉ូឡូបាញ់ប្រហារទៅលើសានសៃឡៃមួយគ្រាប់បណ្ដាលឲ្យដួលនៅនឹងដីដួលនៅនឹងកំរាលឥដ្ឋ
បាទភ្លាមភ្លាមនោះជនសង្ស័យបានបាញ់សម្លាប់សានសីឡៃថែម2គ្រាប់ទៀតបណ្ដាលឲ្យសីឡៃស្លាប់ទៅនឹងភ្លុកឈាមភ្លាមភ្លាមគួរឲ្យរន្ធត់បន្ទាប់ពីបាញ់សម្លាប់បាទតារាចម្រៀងសានសីឡៃរួចមកជនសង្ស័យក៏បានបាញ់ខ្លួនឯងបាទចំនួន1គ្រាប់ចំសៀតផ្កាបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមទៅនឹងកន្លែងកើតហេតុនេះតែម្ដងបាទនេះជាព័ត៌មានដែលតកតងទៅនឹងការស្លាប់របស់សានសៃឡៃក៏ដូចជាការរកទួថ្មីរបស់ផលិតកម្មហងមាសដើម្បីចែកជូននៅផ្ទាំងទស្សនីយភាពបាទបន្តពីព្រោះតែហងមាសមិនចង់កាត់ចោលនៅចំណុចដែលសានសៃឡៃបានថតហើយទេពីព្រោះតែគាត់ចង់ឲ្យបងប្អូនទាំងអស់គ្នាបាទបានស្គាល់និងចង់ដឹងពីស្នាដៃរបស់សានសៃឡៃនៅក្នុងការសម្ដែងខ្សែភាពយន្តនេះបាទសម្រាប់ព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទៅកាន់ព័ត៌មានទី2បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ព័ត៌មានទី2នេះគឺតកតងទៅនឹងការបកស្រាយរបស់លោកអឹមជីវ៉ាធ្វើការបកស្រាយតកតងទៅនឹងបាសការដែលមិនមានវត្តមានរបស់តារាចម្រៀងល្បីៗក៏ដូចជាតារាចម្រៀងទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងបាទចូលរួមនៅក្នុងពិធីបុណ្យសពបាទចូលរួមទៅនឹងការចែករំលែកទុក្ខនៃបុណ្យសពក្តីគឺបានធ្វើឲ្យលោកអឹមជីវ៉ាមានការខកចិត្តនិងមានការបកស្រាយទៅកាន់មហាជនដែលលក្ខណៈមិនសូវពេញចិត្តទៅនឹងតារាមួយចំនួនដែលចូលចិត្តតែការសបាយដូចជាពិធីជប់លៀងខួបកំណើតផ្សេងផ្សេងគឺមិនសូវជាបាត់មុខទេលុះដល់មានការបន់សពរំលែកទុកនិងបន់ឈឺថ្កាត់ណាមួយគឺតារាសិល្បៈមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងមិនបានចូលរួមរំលែកឡើយបាទនេះជាអ្វីដែលលោកចង់ជម្រាបដល់ពុកម៉ែបងប្អូនថាតើគាត់បកស្រាយយ៉ាងណាចំពោះមូលហេតុដែលថាបាទតារាសិល្បៈឈឺស្លាប់គឺมันមានការចូលរួមទេបាទដោយសារតែមូលហេតុនេះគឺលោកអឹមជីវ៉ាបាទមានគេចោទសួរច្រើនក៏លោកចេញមុខបកស្រាយតែម្ដងបាទអាចនិយាយបានថាជារឿងដែលកើតឡើងជាញឹកញាប់ដែលតារាមួយចំនួននៅក្នុងប្រទេសព្រះរាជាណាចក្រកម្ពុជារបស់យើងបាទរងការរិះគន់យ៉ាងចាស់ដៃពីសំណាក់មហាជនដោយសារតែមូលហេតុមិនសូវឃើញពួកគេចូលរួមដុតដៃដុតជើងបាទជួយសិល្បករសិល្បការនីដូចគ្នាបាទពេលធ្លាក់ខ្លួនឈឺលំបាកក៏ដូចជាពេលខ្លះមិនឃើញវត្តមានតារាទាំងនោះចូលរួមរំលែកទុក្ខក្នុងពិធីបុណ្យសពរបស់មិត្តមិត្តសិល្បៈក៏សិល្បការនីជាដើមបាទតកតងទៅនឹងចំងល់នេះដែរលោកអឹមជីវ៉ាបានចេញមុខធ្វើការបកស្រាយចំពោះមូលហេតុបាទមួយចំនួនដែលធ្វើឲ្យតារាមួយចំនួនមិនសូវចូលរួមសកម្មភាពទាំងនេះបាទក្នុងផងដែរលោកក៏បានលើកឡើងថាបាទព្រឹកនេះខ្ញុំសូមឆ្លើយទៅនឹងសំណួរចំពោះបងប្អូនទស្សនិកជនពីព្រោះតែសំណួរនេះគាត់តែងតែសួរខ្ញុំជាដដែលទៅដដែលបាទមានបងប្អូនចោទសួរខ្ញុំថាហេតុអ្វីនៅពេលដែលតារាស្លាប់តារាឈឺមានទុក្ខมันឃើញអ្នកសិល្បៈដូចគ្នាចូលរួមច្រើនបាទខ្ញុំសូមបកស្រាយតាមទស្សនៈខ្ញុំផ្ទាល់ដោយខ្លីថាបាទមូលហេតុមានដូចជាទី1ជាប់រវល់ទី2ឆុងឆ្នាំទី3បាទសុខភាពមិនអំណោយផលទី4នៅក្រៅប្រទេសទី5មិនស្គាល់គ្នាទី6បាក់ពួកនិយមទី7មិនសូវល្បីនិងទី8មិនចូលចិត្តតែម្ដងបាទនេះជាលោកពាក្យសម្ដីរបស់លោកអឹមជីវ៉ាធ្វើការបង្ហាញជូនក៏ដូចជាស្រាយចម្ងល់របស់ពុកម៉ែបងប្អូនលោកក៏បានសរសេរបន្ថែមទៀតថាបើសិនជាការបកស្រាយខាងលើនេះខុសត្រង់ចំណុចណាសូមអភ័យទោសដោយអនុគ្រោះផងដោយក្តីគោរពពីអឹមជីវ៉ាបាទក្នុងនោះលោកក៏ចង់ទទូចដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាអ្នកសិល្បៈមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសសិល្បករសិល្បការនីល្បីៗមួយចំនួនគឺមិនបានចេញមុខក្នុងការបោះចូលរួមរំលែកទុក្ខដល់
សពក៏ដូចជាពិធីផ្សេងផ្សេងដែលកើតទុកបាទគឺតារាកម្ពុជារបស់យើងគឺមិនសូវជាលេចមុខទេបាទលោកសូមទទូចឲ្យមានសកម្មភាពនេះកើនឡើងឡើងវិញកុំធ្វើអញ្ចឹងទៀតពីព្រោះតែប៉ះពាល់នឹងការរិះគន់ទៅលើសិល្បៈគ្រប់គ្រប់គ្នាគឺមិនចង់ឃើញការរិះគន់ពីសំណាក់មហាជនឡើយទើបបានជាលោក MG Va បាទលើកដៃសំពះដល់មហាជនក៏ដូចជាអ្នកសិល្បៈមួយចំនួនដែលមិនចូលចិត្តបាទក្នុងការចូលរួមដំណើរຕົកនៅក្នុងការងារសិល្បៈដូចគ្នាបាទលោក MG Va ទទូចនេះគឺក្នុងគោលបំណងកុំឲ្យមានបងប្អូនបាទអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ធ្វើការជាប្រតិចនឹងមាក់ងាយបាទតារាសិល្បៈកម្ពុជាថាបាទមិនមានទំនួលខុសត្រូវនិងមិនចេះចែករំលែកទុកគ្នានៅពេលដែលមានទុកលំបាករីឯនៅពេលពិធីបុណ្យខួបកំណើតជប់លៀងឡើងផ្ទះក្តីគឺតែងតែឃើញពួកគាត់មិនដែលបានមកឡើយបាទសម្រាប់ព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នា